សម្ព័ន្ធចតុភាគីគាត់ដឹកនាំដោយប្រមុខការទូតអាមេរិកសមភាគីជប៉ុនរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីនិងប្រមុខការទូតឥណ្ឌាបានមកជួបជុំគ្នានៅថ្ងៃច័ន្ទនេះនៅទីក្រុងតូក្យូនៅក្នុងសេចក្តីថ្លែងការណ៍រួមសម្ព័ន្ធចតុភាគីបានអំពាវនាវឲ្យប៉ាស៊ីហ្វិកបានក្លាយទៅជាតំបន់សេរីបើកចំហដោយមិនដៅចំឈ្មោះប្រទេសចិនសេចក្តីថ្លែងការណ៍បានរៀបរាប់អំពីហេតុការណ៍ប៉ះទង្គិចជាបន្តបន្ទាប់រវាងនាវាចិននិងហ្វីលីពីននៅក្នុងតំបន់ជាប់ចំនួននៃសមុទ្រចិនខាងត្បូងស្ថានភាពនៅសមុទ្រចិនខាងត្បូងនេះគឺជាកង្វល់ដ៏ធំណាស់សម្រាប់សម្ព័ន្ធចតុភាគីដែលប្រឆាំងដាច់ខាតនិងរាល់គ្រប់សកម្មភាពជាឯកតោភាគីនាំដល់ការបដិផ្លាស់ដោយការប្រើកម្លាំងនិងតាមរយៈការបង្ខិតបង្ខំសម្ព័ន្ធចតុភាគីបន្តគិតគូរខ្វល់ខ្វាយជានិច្ចនឹងការបំពាក់អាវុធក្នុងតំបន់ជាប់ចំនួននិងបំផិតបំភ័យភៀកគីពពាន់នេះបតាមសេចក្តីថ្លែងការណ៍ដដែលដែលបានឆ្លៀតកោលទោសការបាញ់មីស៊ីលរបស់កូរ៉េខាងជើងទៀតលោកអង់តូនីប្លីនកិនរដ្ឋមន្ត្រីការបរទេសអាមេរិកបានធានានៅចំពោះមុខអ្នកសារព័ត៌មានថានឹងវែកផ្លូវនាំតំបន់ Indo-Pacific និងសមុទ្រឥណ្ឌាឲ្យកាន់តែមានសន្តិសុខរីកចម្រើននិងបើកចំហខ្លាំងឯចំណែកលោកស្រីរដ្ឋមន្ត្រីការបរទេសជប៉ុនបានប្រកាសបន្ថែមថាសម្ព័ន្ធចតុភាគីគាត់មានចំហច្បាស់លាស់គឺសហការដើម្បីរួមរស់ជាមួយគ្នាផងនិងភាពរុងរឿងទាំងអស់គ្នាផងក៏ប៉ុន្តែដោយគ្មានបង្អង់ចិនបានបញ្ចេញប្រតិកម្មតបដោយស្នើសុំឲ្យសហរដ្ឋអាមេរិកនិងជប៉ុនឈប់ជ្រៀតជ្រែកកិច្ចការផ្ទៃក្នុងរបស់ចិននិងឈប់ប្រឌិតបង្កើតសត្រូវអរូបសូមបញ្ជាក់ថាសេចក្តីថ្លែងការណ៍រួមរបស់សម្ព័ន្ធចតុភាគីនេះគ្មានលក្ខណៈវាយប្រហារខ្លាំងដោយសេចក្តីថ្លែងការណ៍ទ្វេភាគីអាមេរិកជប៉ុនកាលពីថ្ងៃអាទិត្យនៅក្នុងជំនួប2+2គឺរដ្ឋមន្ត្រីការបរទេសនិងរដ្ឋមន្ត្រីការពារជាតិនៃប្រទេសទាំងពីរអ្នកទទួលខុសត្រូវអាមេរិកនិងជប៉ុនបានរិះគន់យ៉ាងចាស់ដៃទង្វើរបស់ចិននិងរុស្ស៊ីកិច្ចសហប្រតិបត្តិការយោធារុស្ស៊ីដែលរីកធំធាត់កាន់តែខ្លាំងជាមួយចិននិងបានបរិហារការគ្រប់គ្រងចិនក្នុងសង្គ្រាមរុស្ស៊ីចូលឈ្លានពានអ៊ុយក្រែនទៀតពាក្យរិះគន់បរិហារទាំងអស់នេះគ្មាននៅក្នុងសេចក្តីថ្លែងការណ៍រួមរបស់សម្ព័ន្ធចតុភាគីទេពីព្រោះខ្លាចឥណ្ឌាអអន់ចិត្តឥណ្ឌាមានទំនាក់ទំនងល្អជាប្រពៃណីជាមួយនឹងរុស្ស៊ីនិងរំពឹងលើអាវុធរុស្ស៊ីទៀតផង។